實有過錯判中的趣味，行事也有不屈不說謊的見證。人類自私天性，慾望如無止境，作過的誰能盡刪走熱情？揭破最暗埋藏污點，確信會有逆轉一天。有你長遠路並肩不會變，成敗親手改變，苦樂上演，共前行力牽，寒流或暖都不講再見。ខ្ញុំមិនជឿថាទេវតាឲ្យឯងកេងកាងចឹងរហូតទេជារតែរុញមួយជីវិតទៅត្រូវគេសម្លាប់ដោយដំបូលលោកជិនពីងត្រូវជាប់សង្ស័យសំណុំរឿងឃាតកម្មឥឡូវត្រូវចាប់ខ្លួនទោះជាបងមិននៅក្បែរអូននឹងចាំបងរហូតម៉ាក់ក្មេងចាងនេះចង់តតាំងនឹងឯងច្បាស់ណាស់ក្នុងបញ្ជីវត្ថុតាំងអ្នកស្លាប់គ្មានកំណត់ហេតុនាឡិកានេះទេចង់ចោទប្រើជំនាញបដូរឈ្មោះឃាតករឲ្យគេយ៉ាងស្អាត散在風裏，彷彿想不起再面對。流浪日子你在伴隨，有緣再聚。天真的聲音已在減去，彼此為着目標相距。凝望夜空，往日是誰領會心中。ឯណាផតាំងគេមិននៅក្នុងទេអាហារមកដល់ហើយទាយទៅមើលថាខ្ញុំទិញអីមកសេមៃពងត្រីគុយទាវកាត់ហើយដាក់ម្ទេសខច្រើនទៀតពូកែមែនហាត់ក្លិនក្តឹងទៀតខ្ញុំនឹងអាចិនឧស្សាហ៍ញ៉ាំសប្បាយចិត្តទៅគុំដកដង្ហើមធំគិតមិនចេញគឺចង់តែញ៉ាំចេះទិញមកល្អខ្ញុំស្មានតែឯងបាក់ទឹកចិត្តទៅផ្ទះហើយខ្ញុំមិនបានបាក់ទឹកចិត្តទេគឺខ្ញុំគិតច្រើនការពិតឯងល្អណាស់តែអនាគតម៉ាក់ក្មេកឯងកាន់តែល្អរហស្សនាម្ចាស់ក្សត្រីមេធាវីមិនធម្មតាទេចៅទាំង3យកឈ្នះជួកលៀងបានក៏មិនស្រួលដែរប្រកាសជាមានមធ្យោបាយជួយអាជីនបានកាលនោះពួកយើងមិនទាន់ស្ទាត់ពឹងលើមនុស្សចេតនាអាចជួយអាជីនលើកនេះប្រកាសជាអាចជួយគេបានជាមិនខានពួកយើងត្រូវតែអុជភ្លើងអត់យ៉ាងម៉េចអាហារយប់យើងនេះអាចឲ្យក្តៅខ្លួនបានចាំបានថានៅពេលដែលយើងញ៉ាំអាហារពេលយប់នោះពូហ្វាដូចជាជើងចម្រៀងឲ្យពួកយើងស្ដាប់បន្ធូរចិត្តគាត់ច្រៀងថាការឆាត់ចោះពីរយភ្លេងធ្លាក់មកសតក្តារ100ទូទូបាញ់ស្នេហ៍ត្រូវចម្រៀងខេមរៈសេរីមុនយើងជឿងតិចទៅការនោះគឺចង់បន្ធូរអារម្មណ៍ចាំតើមកតែរួចហូគេនឹងទូនេះមានតម្រុយថ្មីមានអ្នកលក់អនឡាញល្បីលក់នាឡិការបស់ TK ណាមើលទៅហូហ្គាន់ធ្វើជាមានចំណាប់អារម្មណ៍ឲ្យគេសែនរូបប្រមាណស្លឹកមកមើលពួកគេដាក់តម្លៃទាបបញ្ជាក់ថាគេលុបប្រញាប់មែនទែនត្រូវការលុយណាវាថាក្នុងបញ្ជីវត្ថុតាំងអ្នកស្លាប់បាត់នាឡិកា TK មួយគ្រឿងតែយើងឃើញច្បាស់ណាស់ថ្ងៃលេងល្បែងគេដកដាក់លើតុហើយពេលគេចេញពីតុល្បែងក៏កាន់នាឡិកានិងទូរស័ព្ទរបស់គេទៅជាមួយដែរមែនហើយក្រោយមក TK ទៅលើដំបូលពេលខ្ញុំទៅរកសោនៅលើដំបូលនៅលើតុមុខ TK សល់តែទូរស័ព្ទមិនឃើញនាឡិកាទេតែនាឡិកានោះបាត់ទៅណាទៅបងសង្ស័យថាមានគេទៅមុនបងមួយចំហៀនហើយលួចនាឡិកាលក់តាមអនឡាញម្នាក់នោះអាចជាអ្នកណាPeter ធ្លាប់និយាយផ្ទាល់មាត់គេបានជួបលោកស៊ីនៅក្លឹបអ្នកមុនបងមួយចំហៀនលួចយកនាឡិកាគឺលោកស៊ីគេខ្វះលុយយ៉ាងហ្នឹងអាចដែរនៅមានអីទៀតពួកគេស៊ើបដឹងថាអាដាមនិងម៉ាទីនមិនដឹងឆ្លោះគ្នារឿងអីទេម៉ាទីននិង TK សហការគ្នារកស៊ីអចលនទ្រព្យអាដាមធ្វើអញ្ចឹងក៏ប៉ះពាល់ដល់ TK ដែរលោកធ្វើសម្រាប់ចេញមកព្រុសព្រាបផ្ដាខ្ញុំមិនទាន់ជឿឆ្អែតទេបើខ្ញុំមិនជឿមិនឲ្យលោកចេញមកទីនោះលោកកុំចេញមកអាដាមមានទំនួលខុសត្រូវណាស់អ្នកដែលមិនចូលចិត្តមិនសហការទេហើយរូបរាងដែលគេលេបកំហឹងនៅថ្ងៃនោះខ្ញុំមិនដែលឃើញទេរវាងគេនិង TK មានផលប្រយោជន៍ច្រើនមានតែទ្រាំមានពីចចាមអារាមថាចំណុចខ្សោយរបស់អេដាគឺនៅក្នុងដៃ TK ត្រូវគេគម្រាមអាដាមអាចមានចិត្តសម្លាប់ក្នុងកំណត់ហេតុផលតាំងគ្មាននាឡិកា TK
សូម្បីទូរស័ព្ទក៏បាត់ដែរ បើខ្ញុំស្មានមិនខុសទេមុនពេលខ្ញុំទៅដល់លោកស៊ីបានទៅមុនលួចយកនាឡិកាក្រោយពេលខ្ញុំចាកចេញមានគេឡើងទៅលួចយកទូរស័ព្ទហើយអ្នកដែលលួចទូរស័ព្ទនោះអាចជាឃាតករដែលសម្លាប់ TK បើអត់ដែលមានចំណុចខ្សោយនៅក្នុងដៃ TK អញ្ចឹងអាចនៅក្នុងទូរស័ព្ទដៃ TK ដែរដូច្នេះគឺសម្លាប់មនុស្សហើយក៏យកទូរស័ព្ទទៅ ទាំងនេះគ្រាន់តែជាការស្មានរបស់យើង អ្នកលក់នាឡិកាតាមអនឡាញនោះអាចជាលោកស៊ី Hogan ណាត់យករបស់ពេលណា យើងក៏ចង់ឆាប់ដែរតែមករយៈនេះតែតង Hogan មិនបាននោះទេគ្មានសកម្មភាព អញ្ចឹងអត់ប្រយោជន៍ហើយមិនទាន់ទេ ទេមានចាំអ្វីដែលអូនប្រាប់ទេ Elvin ធ្លាប់រកពួកយើង សម្ដីវិនព្រឹកមិញគួរតែអាចពន្យាពេលឲ្យពួកយើងថាមិនត្រូវអាចនឹងរកឃើញលោកស៊ី ថ្ងៃនោះម៉ោងបាយថ្ងៃនៅភោជនីយដ្ឋាន Pink Yaker ខ្ញុំចាំបានថាម៉ោង 12:28 នាទីព្រោះខ្ញុំទទួលបានអ៊ីមែលពីមេធាវីចាងជូជីនខ្ញុំមើលមែលផងស្ដាប់នារីម្នាក់តុកក្បែរខ្ញុំផងនិយាយខ្លាំងៗពីទស្សនៈផ្ទាល់ខ្លួននៃសំណុំរឿងឃាតកម្មលើ TK វងមានឃ្លាមួយខ្ញុំស្ដាប់ឮយ៉ាងច្បាស់ថាមេធាវីជីនប្រកាសជាជាប់ទោសហើយ សំសួរថាគាត់និយាយទូរស័ព្ទឬក៏និយាយជាមួយអ្នកណានៅកន្លែងនោះ មានគេអង្គុយក្បែរគាត់ជាចៅក្រមម្នាក់នៅក្នុងរឿងក្តីតែមួយ លោកប្រកាសយ៉ាងហ្នឹង ព្រោះនិយាយដល់ពាក្យមានទោសអ្នកនៅក្បែរនោះថាខ្ញុំក៏គិតអញ្ចឹងដែរសម្ដីមេធាវីវ៉ាន់ការពារក្តីនិយាយបានល្អណាស់ ចាស់ក្រំយ៉ាងអុកបិចលើសិភៅមានន័យថាគាត់យល់ស្រប សំសួរថាបើបានជួបពីអ្នកនោះនៅក្នុងភោជនីយដ្ឋានម្ដងទៀតលើកចំណុចចំណាំបានទេ ចាំបាន សាស័យសូមលោកមើលមកក្តារខៀននេះតើមានពីអ្នកនោះដែរទេបើមានសុំចងល់ទេ អ្នកដែលនិយាយថាមានទោសនោះគឺនារីដែលនៅលេខ 6 នោះចំណែកអ្នកនៅក្បែរនោះគឺលេខ 2 ច្បាស់ដែរទេ ច្បាស់ហើយ លោកចៅក្រមនៅរីលេខ 6 ដែលជាសាស័យចង្អល់គឺជាប្រធានផ្នែកវិនិច្ឆ័យក្នុងសំណុំរឿងនេះគឺអ្នកស្រីម៉ៃវ៉ាន់អ៊ីហើយចំណែកលេខ 2 គឺជាបុគ្គលិកផ្នែកពិនិត្យសំណុំរឿងទាំងអស់នេះគឺជាអ្នកស្រីចៅជីវិនមេធាវីវ៉ាន់នេះគឺជាអត្ថបទដែលអ្នកស្រីម៉ៃវ៉ាន់អ៊ីប្រគល់ឲ្យអ្នកកសែតនៅក្នុងអត្ថបទរបស់គាត់រៀបរាប់ថាមេធាវីវ៉ាន់ពិតជាប្រកែកណាស់បើគ្មានមេធាវីវ៉ាន់ជួយតវ៉ាក្តីនៅតុលាការទេពួកខ្ញុំប្រកាសជារងភាពអយុត្តិធម៌ជាមិនខានមេធាវីវ៉ាន់គឺជាអ្នកមានគុណរបស់គ្រួសារខ្ញុំគាត់គឺជានិមិត្តរូបរបស់ខ្ញុំសាស័យសូមសួរថាពួកគាត់ទាំងពីរមាននិយាយអញ្ចឹងដែរទេដូច្នេះហើយសូមសាកសីជួយឆ្លើយនៅសំណួរខ្ញុំផងតើបានដែរទេហ្នឹង អ្នកស្រីលេខ 6 និយាយយ៉ាងប្រកបទៅកាន់អ្នកស្រីលេខ 2 ថាការនោះព្រោះតែមេធាវីវ៉ាន់ទើបពូគាត់ត្រូវដោះលែងដោយគ្មានទោសហើយមេធាវីវ៉ាន់គឺជាអំពូលបំភ្លឺច្បាប់ត្រូវតែជឿជាក់គាត់ លោកចៅក្រមមន្ត្រីផ្នែកវិនិច្ឆ័យមិនគោរពច្បាប់នាំផលប៉ះពាល់ដល់ផ្នែកដទៃទៀតកាន់តែហួសហេតុនោះគឺគាត់បានលាក់បាំងនឹងគ្រួសាររបស់គាត់ប្រាស្រ័យរឿងមេធាវីតវ៉ាក្តីឈ្នះគ្មានផលល្អចំពោះចុងចោតថែមទាំងមិនយុត្តិធម៌ទៀតសូមលោកចៅក្រមជួយសម្រេចរំសាយក្រមវិនិច្ឆ័យផងចុះនេះគឺជាសំណើខ្ញុំ ដើមចោតមានអ្វីជំទាស់ដែរទេ លោកចាស់ក្រំដើមចោតមិនប្រឆាំងការស្នើសុំរបស់ខាងចុងចោតទេចាំមើលឯងនៅមានស្នៀតអីទៀត ទើបតែចាប់ផ្ដើមទេ យើងយល់ថាសម្ដីសាកសីគួរជឿជាក់មន្ត្រីផ្នែកវិន័យច្បាប់ល្មើសច្បាប់យល់ស្របនឹងសំណើចុងចោតប្រកាសរំសាយក្រមវិនិច្ឆ័យភ្លាមរងចាំបង្កើតក្រមវិនិច្ឆ័យថ្មីហើយទើបបើកសាវនាការម្ដងទៀតសំណាងអេវិនហើយឥឡូវត្រូវបង្កើតវិនិច្ឆ័យថ្មីដើមចោតប្រមូលផុសតាំងថ្មីលឿនបំផុតក៏មួយសប្តាហ៍ដែរទើបដល់ពួកយើង យើងត្រូវឆ្លៀតឱកាសនេះស្រាវជ្រាវក្រែងបានតម្រុយថ្មី ខ្ញុំយកឈុតគេងស្បែកជើងនិងច្រាស់ដុសធ្មេញត្រៀមនឹងការមិនគេងមិនសម្រាប់ ខ្ញុំក៏ចឹងដែរ តាមការវិភាគរបស់យើងនៅអាជីនអ្នកលួចនាឡិកាគឺលោកស៊ីមិនខ្វល់ពីការស្លាប់របស់ TK តែលើដំបូងមានលោកស៊ីអាជីនហើយនឹងអាដាមដែលយើងសង្ស័យថាមានចិត្តសម្លាប់ ចម្លើយ Peter ថាធ្លាប់ជួបលោកស៊ីក្រោយពេលលួចទូរស័ព្ទបានរហូតមុនពេលជួប Peter កំឡុងពេលនេះលោកស៊ីប្រហែលឃើញអាដាមឡើងលើដំបូល មិនខ្វល់ថាអីដាមឬក៏មិនមែននោះទេឲ្យតែលោកស៊ីបានឃើញអ្នកផ្សេងឡើងលើដំបូលគឺអាចបញ្ជាក់បានថាអ្នកឡើងលើដំបូលគឺមិនមែនមានតែអាជីនម្នាក់ទេអាចវាបកទៅដើមមិនដឹងអាចជួយអាជីនបានណា គួរឲ្យស្ដាយអ្នកលក់មិនតាក់ទងមក ចាំឲ្យលោកខេជួយហើយគ្រាន់តែរំលឹកទេមកភ្លាមអាលោកខេបានដឹងហើយអរគុណលោកខេថារកឃើញលោកស៊ីហើយការពិតលោកស៊ីគឺនៅចំពាក់ក្រុមបាឈី2លានពួកគេអាចចេញបញ្ជាសម្រាប់ខ្ញុំគិតថាព្រោះតែអញ្ចឹងទើបមិនហ៊ានចេញលក់
ដូច្នេះมันឆ្លើយតបហ៊ូកែនទេ ចុះឥឡូវគេនៅណា ខេថាគេលាក់ខ្លួននៅភូមិលេខ5គាត់ថាព្យាយាមគ្រប់គ្រងស្ថានភាពកូនចៅគាត់ទៅរកស៊ីសាវជាមួយនឹងពួកយើងឲ្យតែក្រុមប៉ាឈីដឹងមុននិងសល់តែសាកសពជាមិន ត្រូវ ខាន ក្តាប់ពេលវេលាឲ្យបានមុន ខេថាលោកស៊ីគូទៅលាក់ខ្លួននៅក្បែរផ្ទះនេះជាមិនខានណាគូទៅនៅកន្លែងនឹងហើយ ចូលមើលទៅ បើមានគេទាត់ដបអាចទុកជាសញ្ញាដឹងមុនពួកយើងអាចការពារខ្លួនបានឆ្លាតមែន អេបើយើងគួរធ្វើអញ្ចឹងលោកស៊ីអាចនឹងមិនខ្វល់ពីយើងទេ ក៏មិនល្អដែរលឺពេកពីមុនគេធ្លាប់តាក់ទងអាជីនខ្ញុំសាបផ្ញើសារទៅទូរស័ព្ទគេសិនលោកស៊ីខ្ញុំគឺមកវងសុងឥឡូវពួកខ្ញុំនៅខាងក្រៅពួកខ្ញុំរកអាចឃើញក្រុមប៉ាឈីក៏រកអាចឃើញដែរខ្ញុំនឹងថៃចង់រកផ្លូវរត់បើជួយខ្ញុំទៅមើលថាខ្ញុំអាចជួយអីបាន ពួកឯងមករកខ្ញុំធ្វើអី ពួកខ្ញុំដឹងថាលោកដាក់លក់នាឡិកា TK តាមអនឡាញជានាឡិកាបាត់ក្នុងថ្ងៃគេស្លាប់លោកលួចពីលើដំបូលក្លឹបមែនទេ យ៉ាងម៉េចចាប់ឃាតករចង់ចោទខ្ញុំសម្រាប់មនុស្សមេធាវីជីនឡើងក្រោយខ្ញុំ ខ្ញុំដឹងពួកខ្ញុំមកគឺចង់ដោះដូរទេតែត្រូវមើលថាលោកជួយពួកខ្ញុំដែរទេបើជួយខ្ញុំនឹងជួយវិញ អូចង់សួរថាខ្ញុំបានឃើញអ្នកផ្សេងឡើងឬអត់មែនទេ មានឬអត់ បើមានអាចធ្វើសាស័យបានទេ ព្រមលោកព្រមសងបំណុលឲ្យខ្ញុំនឹងព្រមតែ2លានលោកមានតើឧបផលលោកគឺជាប្រធានសហគ្រាសផឹងឆាយ លោកប្រកាសថាបានឃើញអ្នកផ្សេងនៅលើដំបូលនោះ ខ្ញុំមិនល្ងងផ្ដោតចម្លើយคล้ายៗទេចំនួនធំសម្ដីខ្ញុំគឺជាការពិតហើយអាចជួយមេធាវីជីនបានទៀតផង បានខ្ញុំព្រមពីបោះហើយលោកខេថាប៉ាឈីរកឃើញទីនេះហើយគឺក៏នឹងមកសម្រាប់ស៊ីសាវជាមិនខាន អញ្ចឹងឆាប់ទៅ មិនក៏មកលឿនម្លេះអាឡូថូនីប្រាប់ប៉ាឈីទៅយើងមានលុយយើងសងហើយ ពីពួកវាចូលលេខគូថាស្ដាប់ទេ ខ្ញុំខលទៅប៉ាឈីណា ណែស្គីមអរគុណ អាជីនមានដំណឹងល្អយើងរកឃើញលោកស៊ីហើយ គេជាសាក្សីសំខាន់របស់យើង មិនក៏ស្រួលម្លេះយ៉ាម៉ាញ់ឈឺទេឈឺកុំទ្រាំអីមិនបាច់លាក់ទេដៃស្ដាំរបួសហើយ អាជីនណាឯងពិតជាមើលធ្លុះពិតមែន លោកខេមានកូនចៅនៅទីនេះគេប្រាប់ខ្ញុំអស់ហើយលោកខេចាត់គ្នាឲ្យការពារពួកអញទៅរកលោកស៊ីមិនក៏ឆេវឆាវមិនចាំពួកគេទៅជាមួយសំណាងលោកខេខលទៅធូនីស្ដាប់ឮពួកអញមានគ្រោះថ្នាក់ជាមួយគេម្នាក់ខលទៅប្តឹងខ្មាស់គេណាពួកយើងអាសាច្រៀងបំភ្លេចរឿងខុសពួកយើងពិតជាតែអាសាមែនបំភ្លេចចោលទៅអស់អីហើយណា មែនហើយឆ្លងកាត់ការលំបាកហើយនឹងមានរឿងល្អយើងឆ្លងកាត់លំបាកជាមួយគ្នារបួសតិចតួចមិនអីទេ មែនពួកយើងព្រមចុះសមុទ្រភ្លើងព្រោះតែឯង មិនបាច់ឡើងភ្នំកំបិតចុះសមុទ្រភ្លើងព្រោះតែខ្ញុំទេធ្វើឲ្យពួកឯងមានរឿងមិនសមតម្លៃទេរឿងនេះពួកឯងឈប់លូកដៃខ្ញុំចង់ឲ្យពួកឯងឈប់លូកដៃរឿងនេះទៀតខ្ញុំចង់តវ៉ាក្តីខ្លួនឯងអន្តិចទៀតរើសក្រុមវិនិច្ឆ័យថ្មីមិនដឹងថាក្រុមគូប្រជែងចង់លេងស្នេហ៍អីទេ គ្រឹះមិនរឹងមាំទើបត្រូវលេងល្បិចខ្លះ ស្ថានភាពពួកគេមិនល្អទេទើបចង់ស៊ើបអ្នកថ្មីចង់ភ្នាល់មកក្តារទៀតទេ មិនបាច់ខ្វល់ច្រើនទេពួកយើងមានព្រៀបរហូតមក លោកមេធាវីទាំងពីរមុនពេលបង្កើតក្រុមវិនិច្ឆ័យថ្មីពួកលោកមានអីពិសេសលើកមកពិភាក្សាដែរទេ ចៅក្រុមការបង្ហាញថ្មីរបស់ខ្ញុំគឺគេមិនត្រូវការមេធាវីតំណាងទៀតទេខ្ញុំសម្រេចលាឈប់នៅមុខអ្នកទាំងអស់គ្នាពួកអញបាច់លូកដៃទៀតទេខ្ញុំចង់ឲ្យពួកអញឈប់ខ្ញុំតវ៉ាក្តីខ្លួនឯង មួយរយៈនេះគេងបានតិចស្ដាប់ខុស
បងចង់ឲ្យពួកខ្ញុំឈប់តវ៉ាខ្លួនឯងគឺមានស្និទ្ធថ្មីមែនទេ និយាយទៅ ឥឡូវបដូរក្រុមវិនិច្ឆ័យថ្មីពួកយើងដណ្ដើមបានពេលវេលាសំណុំរឿងថ្មីកាត់សេចក្តីម្ដងទៀតបើយើងមិនផ្លាស់ប្ដូរទេលទ្ធផលនៅតែដដែលខ្ញុំអាចបន្តសង្កេតចរិតគេតវ៉ាខ្លួនឯងកាន់តែឲ្យខ្ញុំចូលក្បែរក្រុមវិនិច្ឆ័យងាយនឹងឲ្យពួកគេមានអារម្មណ៍ល្អហើយសង្ស័យលើសេចក្តីថ្លែងការណ៍គូប្រជែង មើលទៅយើងត្រូវដណ្ដើមកៅអីជួរមុខឲ្យទើបបាន ចាំមើលបងឡើងឆាកផ្លូវការ 來忘掉錯對， បងប្អូន 來懷念過去，曾共度患難日子總有樂趣，不相信會絕望，不感覺到躊躇，在美夢裏競爭。សាស័យលោកប្រាប់ដើមចោតថាខ្ញុំចេញពីកន្លែងពាក់កណ្ដាលទីព្រោះប្រញាប់ទៅមន្ទីរពេទ្យមើលមិត្តស្រីតែចុងក្រោយចំណាយពេល41នាទីទើបចេញពីចំណតឡានដូច្នេះយល់ថាគួរឲ្យសង្ស័យក៏កំណត់ថាខ្ញុំជាជនសង្ស័យមែនទេមែនចេញពីក្លឹបដើរទៅដល់ចំណតឡានប្រហែល10នាទីនៅលើដំបូលខ្ញុំត្រូវអ្នកស្លាប់ជក់ថ្នាំរំខានលទ្ធផលចំណាយពេល41នាទីទើបចាក់ចេញសូមសួរអ្នកទាំងអស់គ្នាថាគួរឲ្យសង្ស័យចំណុចណាទៅនៅបរិវេណស្លាប់រកឃើញអាក្រៅដែលទុកពេលអ្នកស្លាប់រំខាននោះសាស័យវត្ថុតាំងនៅប៉ុស្តិ៍ប៉ូលីសគឺនៅក្នុងឯកសារប្រើសម្រាប់កាត់ក្តីគឺមានភ្ញៀវប្រើទូរស័ព្ទថតមែនទេមែនក្រោយពេលប៉ូលីសមើលហើយគ្មានចំណុចសង្ស័យទេមាននៅក្នុងវីដេអូពេលលោកនិងអ្នកស្លាប់លេងបៀដូចគ្នាបញ្ជាក់ថាទំនាក់ទំនងពួកលោកមិនល្អទេលោកចៅក្រមលោកមន្ត្រីវិនិច្ឆ័យទាំងអស់បន្តិចទៀតនឹងចាក់វីដេអូសូមស្មានចុច stop ត្រង់នេះតាមរយៈវីដេអូអាចឃើញច្បាស់ថាអ្នកស្លាប់ក្រោយពេលយកនាឡិកានិងទូរស័ព្ទទើបចេញទៅសូមទាំងអស់គ្នាមើលទំព័រទី18ក្នុងបញ្ជីវត្ថុតាំងដែលប៉ូលីសកត់ត្រាគ្មានកំណត់ហេតុនាឡិកានិងទូរស័ព្ទទេបច្ចុប្បន្នក្នុងដៃគ្រប់គ្នាសុទ្ធតែមិនបែកពីទូរស័ព្ទនៅកន្លែងកើតហេតុបែរជារកមិនឃើញទូរស័ព្ទនិងនាឡិកាអ្នកស្លាប់ខាងប៉ូលីសមានសង្ស័យមានស៊ើបទេប្រកាសជាមានមកដល់បច្ចុប្បន្នគ្មានអីរីកចម្រើនមែនទេមែនឬប៉ូលីសយល់ថាចំណុចនេះមិនគួរឲ្យសង្ស័យខ្ញុំមិនយល់ស្របសូម្បីឧបករណ៍សម្រាប់ក៏រកមិនឃើញទូរស័ព្ទដៃមួយគ្រឿងនាឡិកាមួយគ្រឿងទុកជាស្អីទៅ លោកចៅក្រមខ្ញុំប្រឆាំងនឹងការសន្និដ្ឋានរបស់ចុងចោត សូមទោសលោកចៅក្រមខ្ញុំសូមដកពាក្យមិញនេះវិញ ចុងចោតបន្តទៀត ដើមបណ្ដឹងដាក់ការសង្ស័យលើសំណុំរឿងឃាតកម្មមកលើខ្ញុំតែម្នាក់គត់ដែលបានឡើងទៅតែការពិតមិនមែនអញ្ចឹងទេក្រៅពីខ្ញុំក៏មានអ្នកផ្សេងឡើងទៅដែរលោកចៅក្រមមន្ត្រីវិនិច្ឆ័យទាំងអស់មានសាក្សីថ្មីម្នាក់ទៀតនឹងបង្ហាញខ្លួន សម្រាប់15នាទីចាំបន្តទៀតបទសាវនាការ មេទ្វីជិនមានសាស័យថ្មីគឺចាំបញ្ជាក់ថាក្រៅពីគេគឺមានអ្នកផ្សេងទៀតដែលឡើងលើដំបូលផ្ទះនោះណា អញ្ចឹងចំណុចសង្ស័យដែលចុងចោតលើកឡើងនេះមេធាវីជីនអាចរួចទោស អញ្ចឹងយើងមិនអាចកំណត់ផុសតាងដែលនៅបរិវេណកំណត់ទោសគេបានទេ Frankie ទូរស័ព្ទនិងនាឡិកាអ្នកស្លាប់ដែលបានបាត់នោះប៉ូលីសមានតម្រុយអីដែរទេ គ្មានទេ អញ្ចឹងមិនល្អចំពោះយើងទេ អត់ទេទូរស័ព្ទនិងនាឡិកាមេធាវីវិនអាចយកទៅក្រោយពេលសម្លាប់ហើយឥឡូវចោលស្រែកចាប់ចោលដើម្បីឲ្យខ្លួនផុតពីការសង្ស័យដំឡើងសម្លេងចាំមើលសាក្សីថ្មីនិយាយអីខ្លះ សូមសាក្សីថ្មី DW5 ចូលសវនាការសាក្សីថ្ងៃកើតហេតុលោកទៅដល់ក្លឹបទេវតាជីនធីងម៉ោងប្រមាណ ម៉ោងប្រហែលជា7 ជាង ហេតុអីលោកទៅទីនោះ ខ្ញុំដឹងថាទីនោះផាធីប៉ាក្មេងខ្ញុំក៏ទៅពេលខ្ញុំទៅដល់អ្នកទទួលភ្ញៀវថាគាត់ប្រហែលជានៅលើដំបូលខ្ញុំក៏ទៅរកគាត់ នៅលើដំបូលបានឃើញគាត់ទេ អត់ទេបែរជាបានជួបនឹង TK គឺអ្នកស្លាប់ហងតេឈៀន TK វង មែនពេលនោះគេម្នាក់ឯងនៅរស់ទេ អញ្ចឹងកាលនោះលោកនៅទីនោះធ្វើអី គេដេកនៅលើសាឡុង
លើចំអស់គេមានប្រឡាក់ម្សៅខ្ញុំគិតថាគេប្រហែលជាទើបទៅជក់ថ្នាំហើយ លោកចាំថាម៉ោងប្រហែលទេ 7:30 មិនក៏លោកចាំច្បាស់ម្ល៉េះ ព្រោះទូរស័ព្ទនិងនាឡិកា TK ដាក់លើតុនាឡិកាគេតម្លៃរាប់ម៉ឺនខ្ញុំមើលជក់ភ្នែកខ្លាំងណាស់ខ្ញុំលោភលន់មកពេលក៏យកទូរស័ព្ទគេទៅដូច្នេះខ្ញុំមើលម៉ោងបានចាំច្បាស់ណាស់សាស័យខ្ញុំរំលឹកលោកធ្វើអញ្ចឹងគឺមានទោសលួចរបស់គេណាលោកចៅក្រមខ្ញុំយល់ច្បាស់ហើយក៏ស្ដាយក្រោយខ្លាំងដែរដូច្នេះខ្ញុំបានទៅសារភាពនៅប៉ុស្តិ៍ប៉ូលីសហើយឥឡូវនេះខ្ញុំស្នើសុំនៅក្រៅគុកលោកព្រមសងបំណុលឲ្យខ្ញុំនឹងព្រមលោកមានតើឧផលលោកជាប្រធានសហគ្រាសផឹងឆាយតែ2លានទេ ឥឡូវនាឡិកាខ្លាចជាវត្ថុតាំងមួយទៀតនៃសំណុំរឿងហើយសាស័យក៏សង្ឃឹមថានឹងអាចរកការពិតបំបីសំណុំរឿងនេះមុនពេលសារភាពគេបានថតរូបនាឡិកាទុកលោកចៅក្រមលោកមន្ត្រីវិនិច្ឆ័យឯកសារទី1ក្នុងសមីគឺរូបព្រីនខលឺរបស់នាឡិកាទាំងអស់គ្នាអាចមើលឃើញនៅផ្នែកក្រោមកញ្ចក់មានឆ្លាក់លេខ008និងអក្សរអង់គ្លេស TK ឯកសារទាំងនេះខ្ញុំបានផ្ញើមេលទៅក្រុមហ៊ុនផលិតនាឡិកានៅស្វីសឯកសារទី2នៅក្នុងសមីគឺការឆ្លើយតបរបស់ក្រុមហ៊ុនខាងក្រុមហ៊ុនផ្ដល់កំណត់ត្រាការទិញបញ្ជាក់ថាម៉ូតនេះទូទាំងពិភពលោកមានតែ100គ្រឿងទេនាឡិកាលេខរៀងទី008ជារបស់អ្នកស្លាប់សាស័យម៉ោង 7:30 ក្រោយលួចនាឡិកាហើយលោកក៏ចុះមកវិញតែមិនចុះតាមចណ្ដាយយន្តទេគឺចណ្ដាយជើងមែនទេមែនម៉ោង 7:35 ខ្ញុំចេញពីទ្វារមុខក្លឹបហើយបកក្រោយទៅតាមចណ្ដាក្រោយវិញគឺចណ្ដាក្រោយទៅលើដំបូលរសោបានជួបនឹង TK ក៏មានចំនួននឹងគេហើយក៏ចាក់ចេញតាមទ្វារក្រោយដូច្នេះខ្ញុំនិងសាស័យមិនបានជួបគ្នាទេបានន័យថាជ្រោះគ្នាសាស័យក្រោយពេលចុះពីដំបូលទៅណាទៀតត្រឡប់ទៅជាន់ទី1ឈរនៅកន្លែងដែលគ្មានអ្នកឃើញខ្ញុំតែខ្ញុំឃើញអ្នកចេញចូលក្នុងកម្មវិធីច្បាស់ខ្លាំងណាស់ចាំប៉ាក្មេកខ្ញុំចេញមកមិនក៏មិនចូលក្នុងកម្មវិធីរកគាត់តែម្ដងទៅខាងក្នុងមនុស្សច្រើនខ្ញុំមិនចង់ឲ្យអ្នកផ្សេងឃើញខ្ញុំចុងក្រោយលោកបានជួបប៉ាក្មេកទេបានជួបតែត្រូវគាត់បណ្ដេញខ្ញុំចេញគាត់ឲ្យសន្តិសុខអូខ្ញុំចេញទៅក្រៅបង្ខំឲ្យឡើងតាស៊ីម៉ោងប្រហែលជិតម៉ោង8ហើយប្រហែលជាម៉ោង 7:58មិនក៏លោកចាំច្បាស់ម្ល៉េះច្រកទ្វារចិន្តាយន្តមាននាឡិកាធំមួយទីតាំងដែលលោកឈរក្រៅពីឃើញអ្នកចេញចូលលោកអាចមើលឃើញអ្នកឡើងចិន្តានិងឡើងចិន្តាជើងច្បាស់ណាស់ពិតមែនទេមែនពេលចាប់ពីលោកចុះពីដំបូលនិងមុនពេលបង្ខំឡើងតាស៊ីគឺលោកមើលឃើញអ្នកឡើងចិន្តាជើងទៅលើដំបូលមែនប្រហែលម៉ោងប្រហែលម៉ោង 7:55លោកចៅក្រមមន្ត្រីត្រួតពិនិត្យដើមចោតសន្និដ្ឋានថាខ្ញុំតែម្នាក់គត់ដែលឡើងទៅលើដំបូលការពិតក្រោយពេលខ្ញុំចេញក៏មានអ្នកផ្សេងឡើងទៅដែរសាស័យម្នាក់នោះលោកស្គាល់ទេស្គាល់សូមលោកប្រាប់ឈ្មោះគេឲ្យច្បាស់ជាវហ្វូយ៉ាងអេដាំយ៉ាងខ្ញុំយកពូជនឹងដីមកហើយយ៉ាប្រាប់ហើយឲ្យយកអាចនឹងប្រឡាក់ខោអាវប្រឡាក់បោកទៅស្អាតហើយម៉ាំងដាំផ្កាយទៅដាំផ្កាមិនសូវមានប្រយោជន៍ទេបានតែមើលតែបើដាំម្ទេសដាំទ្រាប់អីនោះគឺអាចហូបបានណាម៉ាក់សប្បាយចិត្តទៅបានហើយមែនហើយបើម៉ាក់នឹកមិត្តរួមស្រុកម៉ាក់អាចអញ្ជើញពួកគាត់មកលេងជាមួយបានខ្លាចពួកគេថាឆ្ងាយមិនព្រមមកខ្ញុំជួលឡាន2ជូនទៅមកងាយស្រួលជាងកូនប្រុសម៉ាក់ឆ្លាតមែនមានសមត្ថភាពផ្ទះរស់នៅក៏ធំហើយជួលអ្នកបម្រើទៀតលោកឈៀវមានប៉ូលីសមករងមេធាវីឈៀវមានតេតងនឹងសំណុំរឿងឃាតកម្មហងទៅឈៀនសូមលោកជួយសហការហេតុអីលោកកុហកមានសាស័យបានឃើញលោកនៅម៉ោង 7:55 នាទីឡើងទៅលើដំបូលខ្ញុំអត់ខកទេដើមឡើយខ្ញុំចង់ទៅរក TK តែឡើងបានប្រមាណកម្មខ្ញុំក៏ទទួលបានសារពី Roger ថាទៅថតរូបជុំគ្នាខ្ញុំក៏ត្រឡប់ទៅកន្លែងជប់លៀងមិនបានឡើងទៅលើដំបូលទេពួកលោកអាចសួរ Roger នៅក្នុងនេះមានកំណត់ត្រាសម្ដីរវាងពួកខ្ញុំបើថ្ងៃនោះខ្ញុំមិនទទួលបានសារឬក៏ឡើងទៅលឿនបន្តិច TK ក៏ប្រហែលជាមិនអាចស្លាប់ដែរអាចជួយបាននិយាយទៅពួកខ្ញុំមានទំនាក់ទំនងការងារច្រើនដូច្នេះចាប់អារម្មណ៍នឹងសំណុំរឿងនេះណាស់កន្លែងកើតហេតុ
ជាកន្លែងដែលខ្ញុំនិងសិស្សប្អូនតែងតែទៅប្រជុំដូច្នេះខ្ញុំស្គាល់បរិវេណនោះច្បាស់ណាស់ លោកចាប់អារម្មណ៍អ្វីមែនទី មែនសង្ឃឹមថាអាចជួយពួកលោកបាន ពូវ៉ានៅបាយទេខ្ញុំចង់ញ៉ាំមួយចានទៀត ខ្ញុំដែរអូញ៉ាំឆ្ងាញ់យ៉ាងហ្នឹងមានន័យថាជីនមិនអីទេមែនទេ ប៉ូលីសហៅអេដាមទៅផ្ដល់ចម្លើយហើយម្យ៉ាងលោកស៊ីក៏បញ្ជាក់ដែរថាក្រៅពីអាជីនអេដាមក៏ឡើងទៅដែរដូច្នេះភាគរយអាជីនសម្រាប់គេគឺ1ភាគ2មានផលល្អលើអា ដូច ជីន ប្រូបាប12អញ្ចឹងចាប់យកនិងមិនចាំយកអត្រាគឺ50-50គ្រប់គ្រាន់ហើយអាជីនមិនមែនជាជនសង្ស័យតែម្នាក់ក្នុងសំណុំរឿងគឺមានចំណុចសង្ស័យគឺមានផលល្អចំពោះចំ បង ចោ ចា ត ត់ដឹងថាតើមនុស្សឃាតអាចនឹងមិនឈ្នះបើសាវនាការលើកក្រៃគួរតែអាចបាច់អារម្មណ៍ ជឿពួកឯងថែមបាយមែនទេនៅច្រើនណាស់មានចំណែកតាសុងដែរតែគេមក មែនហើយគេមកពិភាក្សារឿងអបអរអាជីនចេញមកវិញទៅយ៉ាងម៉េច តាសុងមានការមករយៈគេត្រូវឃុំក្នុងវិមានត្រជាក់ឲ្យគេលងប្រពន្ធគេសិនទៅមែនហើយបុរសខ្លាំងនៅពីក្រោយខ្នងគេប្រកាសជាមាននារីល្អម្នាក់ចាំគាំទ្រដូចយើងជាអញ្ចឹងដូច្នេះអាជីនប្រកាសជាអាចមិនទេចាំបាច់សោចដល់ថ្នាក់នឹងផង ត្រូវគេសរសើរសប្បាយចិត្តបន្តិចមិនបាននេះ យើងជាត្រូវតែសរសើរនាងជាអនាគតកូនប្រសាខ្ញុំបកកែ សំទោស បងធ្វើអីខុសលើអូន មានមិនស្រឡាញ់គេត្រូវស្រឡាញ់ខ្លួនឯងសិនតែបងធ្វើមិនបានឲ្យអូនបារម្ភសំទោសថ្ងៃនោះបងនឹងជើជឿបានទៅរកលោកស៊ីមិនស្មានថាមានក្រុមអ្នកលេងកាន់កបិតមកស្ថានភាពគ្រោះថ្នាក់ពេកជើជាទើបត្រូវចេញពីពេទ្យចង់ការពារគេក៏មិនបានគិតពីខ្លួនឯងក៏ត្រូវបុកបន្តិចប៉ុន្តែមិនអីទេ មានតែប៉ុណ្្នឹងទេ នៅមានទៀតបងថាចង់ប្រាប់ពេលវេលានៅជាមួយនឹងអូនតែត្រូវសងបំណុលជួសលោកស៊ីដូច្នេះពូផលត្រូវឲ្យបងជួយបងជំពាក់គុណគាត់មើលទៅមិនជួយទេនឹងត្រូវទៅជួយផឹងចាយការពិតរឿងនេះបងគួរដែរពិភាក្សាជាមួយអូនសិនតែបងធ្វើមិនបានលោកស៊ីជាសាស័យសំខាន់មានចម្លើយគេទើបសំណុំរឿងអាជីនមានឱកាសឈ្នះបានសង្ឃឹមថាតុលាការនឹងយល់ ខ្ញុំទទួលការបកស្រាយបងចុះតែបងនិយាយមិនត្រូវមូលហេតុដែលអូនខឹងបងបារម្ភពីមេធាវីជីនអូនយល់ចង់ការពារយាយជាមិនឲ្យនាងរបួសក៏យល់ដែរការពិតអូនស្ញប់ស្ញែងមិត្តភាពពួកបងណាមនុស្សចេតនាពួកបងល្អយ៉ាងនេះអូនគួរតែមិនអាចជ្រៀតចូលបានអូនខឹងគឺរឿងនេះនិយាយទៅយល់ថាខ្លួនឯងដូចកូនក្មេងចិត្តចង្អៀន អូនចាប់អារម្មណ៍ពីទំនាក់ទំនងពួកបងក៏សប្បាយចិត្តដែរត្បិតតែមិត្តភាពពួកយើងយូរឆ្នាំមែនតែមាន Q2 ដែលមិនអាចបកស្រាយបាននោះទេអូននឹងបងគឺចាប់ផ្ដើមជឿ quality ប្រៀបមិនបានតែ quality គុណភាពប្រកាសជាខ្ពស់ជាងមានអ្វីដែលសំខាន់គឺពួកយើងមាន Q លើសពីពួកគេចំនួន3ណា IQ បងសង្ឃឹមថា EQ អូនខ្ពស់បន្តិចមិនខឹងបងទេ គឺ Q U E E N Queen អូនជាព្រះនាងរបស់បងតំណែងអូនក្នុងចិត្តបងគឺខ្ពស់ជាងពួកគេណា សាវនាការស្អែកប្រហែលអាចដោះលែងពួកយើងត្រូវតែត្រៀមស្វាគមន៍អាជីនឲ្យអធិកអធមដែលគេផុតគ្រោះម្នាក់ទទួលខុសត្រូវការងារមួយអរគុណ ខ្ញុំហើយនឹងខូខូត្រៀមចំសាច់គោ អញ្ចឹងខ្ញុំទិញសាំប៉ាញ សំខាន់កុំភ្លេចទិញស្លឹកក្រូច មិនស្មានតូនចេះគិតរឿងបែបហ្នឹងសោះ ចៅក្រមវឹងបកកែមែនត្រូវត្រៀមក្រដាស់មានចង្ក្រានដុតក្រដាស់ គ្មានបញ្ហាទេ ទាំងអស់គ្នាគិតលឿនម្លេះខ្ញុំត្រៀមអីទៅ នាងត្រៀមខ្សែបូចងខ្លួនឲ្យស្អាតទៅបានហើយ មិនបាច់ស្លៀកខោអីទេ ចេញតែ ភាគីទាំងពីរមិនមានសំណួរអីជាពិសេសទេសូមតំណាងអាយកាចេញមកបើកសាវនាការជាផ្លូវការ លោកចៅក្រម
ទីបំផុតប៉ូលីសរកឃើញអាវុធឃាតកម្មហើយក៏បានធ្វើកសោវិច័យដែរស្នើសុំធ្វើជាវត្ថុតាំងថ្មីរបស់ដើមចោតនៅមានអ្នកអនាម័យម្នាក់របស់ភូធិញដែលរកឃើញអាវុធនោះក៏ស្នើសុំធ្វើជាសាក្សីរបស់ដើមចោតយើងយល់ថាប៉ូលីសស៊ើបត្រូវការពេលវេលាព្រមទទួលការស្នើសុំរបស់ដើមចោតចុងចោតគួរដឹងថាអាវុធជារបស់សំខាន់ក្នុងរឿងក្តីគួរយល់ការសម្រេចចិត្តរបស់យើងមែនទេបាទខ្ញុំយល់អញ្ចឹងគួរតែល្អចំពោះអាជីតមែនទេត្រូវចាំមើលថាបៀមួយស្លឹកនោះជាអ្វីទុកចិត្តចង់អាជីនអាចទទួលបានតាមរបាយការណ៍កសោវិច័យរូបរាងអាវុធគឺដូចនឹងរបួសលលាដែលធ្វើឲ្យជនរងគ្រោះស្លាប់នៅមានស្នាមឆ្លាក់តូចៗនៃរបស់មានស្នាមឈាមដែលស្ងួតលទ្ធផលពិសោធន៍បញ្ជាក់ជាឈាមរបស់ជនរងគ្រោះអាចប្រកាសថានេះជាអាវុធសម្រាប់ជនរងគ្រោះពិតប្រាកដបងឡានរបស់នេះតើបងរើសនៅឯណាហើយពេលណាដែរឃើញនៅក្នុងធុងដាក់សម្រាមក្នុងបន្ទប់សម្រាមម៉ោងប្រហែល 8:15 នាទីទៅ20នាទីរាល់យប់ក្រោយពេលប្រមូលសម្រាមពីកន្ត្រកតាមបន្ទប់អស់ខ្ញុំក៏រុញទៅបន្ទប់ដាក់សម្រាមម៉ោង 8ត្រូវធ្វើវាឲ្យហើយរួចចេញពីធ្វើការហើយមានពេលរើសរបស់ល្អបងថារើសរបស់ល្អមានន័យថាម៉េចអ្នកនៅទីនោះសុទ្ធតែអ្នកមានសម្រាប់ដែលចោលអាចជារបស់មានតម្លៃពេលខ្លះរបស់ដែលចោលសុទ្ធតែនៅថ្មីទើបបញ្ជូនទៅកន្លែងចោលសម្រាមគួរឲ្យស្ដាយខ្ញុំរើសទុកលក់ខ្ញុំមិនមែនចេះតែរើសទេមានការអនុញ្ញាតពីថ្នាក់លើពេលបងឃើញរបស់នេះតើនៅស្អាតអញ្ចឹងឬក៏នៅមានឈាមបើមានឈាមខ្ញុំមិននឹងហ៊ានរើសទៅខ្ញុំចាំថារុំកន្សែងក៏ស្អាតដែរតាមការស៊ើបរបស់ប៉ូលីសយប់នោះអាដាមម៉ោង 7:55 ពិតជាបានឡើងលើដំបូលមែនតែម៉ោង 8:03 នាទីគេបាននៅកន្លែងជប់លៀងថតរូបជុំគ្នានឹងភ្ញៀវមុនក្រោយមានពេលតែ 8 នាទីពេលខ្លប់ទៅកន្លែងសម្រាមដែលប្រទះឃើញអាវុធគម្លាតប្រហែលជា550ម៉ែត្រជំហានអ្នកពេញវ័យយក5គីឡូមកគិតចំណាយពេលប្រហែល7នាទីគំនិតចង់ចោទថាអេដាមអាចជាឃាតករពិតប្រាកដតែគ្រាន់តែយកអាវុធបោះចោលត្រូវការពេល14នាទីសំសួរថាក្នុងពេលដ៏ខ្លីអាដាមសម្លាប់គេរួចសម្អាតអាវុធយកទៅបោះចោលហើយត្រឡប់មកថតរូបដូចជាគ្មានរឿងអ្វីកើតឡើងយ៉ាងម៉េចដូច្នេះគំនិតដែលចង់ចោទថាអេដាមជាឃាតករមិនអាចនោះទេប៉ុន្តែពីក្លាប់ទៅចំណតឡានប្រកាសជាអាចឆ្លងកាត់បន្ទប់ដាក់សម្រាមផ្លូវមួយខ្សែនេះគឺផ្លូវចាំបាច់ឆ្លងកាត់ពេលទៅយកឡានពេលក្លាប់ទៅចំណតឡានចំណាយពេលប្រហែលជា10នាទីតាមសម្ដីចង់ចោទពីចំណតឡានទៅក្លឹបវិញហើយត្រឡប់មកចំណតឡានវិញសរុបគឺ30នាទីចង់ចោទអះអាងថាថ្ងៃនោះប្រញាប់ទៅមន្ទីរពេទ្យមើលមិត្តស្រីតែចាប់2នាទីដំបូងដែលចេញពីក្លឹបដល់ចាក់ចេញពីទ្វារធំនៃអគារចំណាយពេលអស់41នាទីចន្លោះពេលនេះ11នាទីពេញចង់ចោទត្រឡប់ទៅរកសោឡាននៅលើដំបូលហើយបានប្រកែកគ្នានឹងជនរងគ្រោះមានរឿងវេកតប់គ្នាស្ដាប់ទៅដូចជាចង់សារភាពតែគេសារភាពតែពាក់កណ្ដាលកំឡុងពេល11នាទីក្រៅពីវាជាមួយនឹងជនរងគ្រោះគេអាចសម្លាប់ជនរងគ្រោះហើយសម្អាតអាវុធយកទៅបោះចោលបានចុងក្រោយទៅចំណតបើកឡានចេញទៅខ្ញុំបញ្ជាក់ម្ដងទៀតពីក្លឹបទៅចំណតឡានត្រូវឆ្លងកាត់បន្ទប់ដាក់សម្រាមនៅទីនោះបោះចោលអាវុធហើយបើកឡានចេញទៅគឺប្រកាសជាអាចទៅរួចលោកចៅក្រមគណៈវិនិច្ឆ័យគ្រប់គ្នាខ្ញុំស្នើសុំថាចុងចោទនៅតែមានការជំរុញចិត្តជាជនដៃដល់សម្រាប់មនុស្សដែលគួរឲ្យសង្ស័យជាងគេឯងគួរតែអស់ស្នៀតហើយមិនទាន់ចប់ទេសម្រាប់សិនល្ងាចម៉ោង 2បន្តសាវនាការទៀតអ្នកគ្រូពួកយើងមានពេលញ៉ាំឆ្ងាញ់ម្ដងហើយថ្ងៃនេះចង់ញ៉ាំឆ្ងាញ់ណាស់ហ៎មែនហើយប៉ូលីសរកឃើញអាវុធមានទាំងសាក្សីចំហរបស់ពួកយើងគឺមានកម្លាំងច្រើនស្ថានភាពគឺមានប្រៀបអេដាមពិតជាសាហាវមែនផ្ដោតចម្លើយថាគេធ្លាប់ទៅដំបូលខ្លាចជាជនសង្ស័យគេផ្ដោតតម្រូវឲ្យប៉ូលីសរកឃើញអាវុធសម្លាប់ពេលវេលាពិតជា
ចៃដន្យគ្នាពេកហើយ ដូច្នេះគេអាចដោះខ្លួនចេញពីការសង្ស័យសម្លាប់មនុស្ស 999បែបនេះអ្នកណាជាឃាតករប្រគល់ឲ្យប៉ូលីសចុះ អាវុធធ្វើឃាតពេលណាមិនឃើញបែរជាឃើញនៅពេលនេះធ្វើបាបអាជីនខ្លាចជាជនសង្ស័យតែម្នាក់គត់ អាចិននឹកឃើញអីនេះជិះមកពួកជាងរកវិធីជួយណា អាវិលនិយាយត្រូវអាវុធធ្វើឃាតនេះបង្ហាញខ្លួនចំពេលជួយអាដាមដោះខ្លួនពីការសង្ស័យបានតែអញ្ចឹងខ្ញុំរត់ទៅយល់ថាអាដាមជាឃាតករពិតមិនមែនគិតគឺអារម្មណ៍ច្បាស់តែម្ដង បើក្រុមវិនិច្ឆ័យយល់អញ្ចឹងល្អហើយក ុំបាត់ទឹកចិត្តអី គង់តែមានមធ្យោបាយទៅរួច ល្អណាស់តែរួចហើយក្រែងបងឲ្យហូហ្គិននិងថូនីទៅស៊ើបនៅជីនធីញមានតម្រុយហើយ គណៈវិនិច្ឆ័យព្រោះខ្ញុំមានតម្រុយថ្មីខ្ញុំបានស្នើលោកចៅក្រមហើយមានសាស័យថ្មីជាងជួសជុលនៅជីនធីងចេញមកធ្វើសាស័យហេតុអីក៏លោកប្រើទូរស័ព្ទថតរូបនេះ និយាយទៅគួរខឹងណាស់ថ្ងៃនោះជិតដល់ម៉ោងចេញហើយក៏បានទទួលបញ្ជាពីថ្នាក់លើថាផ្លូវថ្មើរជើងនៅកន្លែងដាក់សម្រាមបែកឥដ្ឋបដុំត្រូវយកស៊ីម៉ង់ទៅប៉ះខ្ញុំក៏បញ្ញាប់ធ្វើហើយក៏ទៅបន្ទប់ទឹកពេលដល់មកវិញឃើញមានដានជើងគេជន់ហើយក៏ថតទុករាយការណ៍ទៅថ្នាក់លើខ្ញុំថាចាំស្អែកចាំមកធ្វើទៀត យប់នោះលោកចាប់ផ្ដើមជួសជុលម៉ោងប្រមាណធ្វើរួចហើយទៅបន្ទប់ទឹក ចាប់ផ្ដើមម៉ោង7កន្លះព្រោះមេខទៅខ្ញុំទៅបន្ទប់ទឹកជិតម៉ោង8 ដំបូងលោកមានសង្ស័យថាជាដានជើងរបស់បង្លានទេ មែនឃើញកន្លែងប៉ះស៊ីម៉ង់មានដានជើងក៏ឃើញបង្លានមកកន្លែងដាក់សម្រាមទៀតខ្ញុំក៏គិតថាជាគាត់មិនស្មានថាមែន ហេតុអីក្រោយមកប្រកាសថាមិនមែនគាត់ ខ្ញុំឃើញស្បែកជើងបង្លានគ្មានជាប់ស៊ីម៉ង់ព្រោះមកពិនិត្យមើលហើយឃើញមានដានស៊ីម៉ង់ដែលមិនពេញប្រមាណកន្លែងដើររហូតដល់ច្រកទ្វារ អរគុណរូបថតដានជើងខ្ញុំបានឲ្យសាស្ត្រាចារ្យរូបវិទ្យាវិភាគហើយមុនពេលបកស្រាយខ្ញុំបញ្ជាក់បន្តិចសិនຂະຫນាតស្បែកជើងខ្ញុំគឺ UK9 ទម្ងន់70ក្រាមតាមការបកស្រាយអ្នកជំនាញយកຂະຫນាតស្បែកជើងជំរឿដានជើងមកគិតដានជើងនេះគេមកពីអ្នកពាក់ស្បែកជើង UK5 ទម្ងន់មិនលើសពីនារី55គីឡូទេហើយម្នាក់នេះប្រហែលជាអ្នកយកអាវុធធ្វើឃាតទៅបោះចោល ខ្ញុំបានរកសាស្ត្រាចារ្យរូបវិទ្យាម្នាក់មកមើលពីរបាយការណ៍នេះគាត់ថាអ្នកដែលទទួលខុសត្រូវលើរបាយការណ៍នេះគឺសាស្ត្រាចារ្យសញ្ញាបត្រអន្តរជាតិរកមិនឃើញចំណុចខ្វះខាតទេ លក្ខណៈសម្បត្តិនិងរបាយការណ៍ជាអ្នកជំនាញមិនអាចខ្វះបានទេចុះប្រភពឯកសារ អ្នកគ្រូសំណើលើរូបថតដែលជាងផ្ដល់ឲ្យនោះ មនុស្សធម្មតាម្នាក់ទូរស័ព្ទដែលមិនដឹងប្រើយូរប៉ុណ្ណាមិនដឹងខូចឬអត់គ្រាន់តែចុចថតតាមចិត្តលទ្ធផលដែលវិភាគចេញមកខ្ញុំពិតជាសង្ស័យណាស់ ពេលអ្នកធ្វើកសោបច្ច័យអាចថតបានច្រើនជ្រុងមិនអាចព្រោះតែភ្លើងផ្លាតបរិវេណកន្លែងកាត់ហេតុថតធ្លុតធ្លុយទេ ខ្ញុំនឹងបញ្ញាប់យកឲ្យបាននៅម៉ាកទូរស័ព្ទជាងនិងឯកសារលម្អិនទៅកន្លែងកើតហេតុថតពេលវេលាប្លង់ថតនឹងពន្លឺដូចថ្ងៃដែលជាងជួសជុលនោះថតជាក់ស្ដែងមែន ឲ្យតែរកបានផុសតាងបញ្ជាក់ថារូបថតមានបញ្ហារបាយការណ៍ពួកគេក៏មានបញ្ហាដែរ អញ្ចឹងយើងអាចប្រឆាំងថាម្ចាស់ដានជើងក្នុងរបាយការណ៍ត្រង់ចំណុចប្រកបមិនលើសពី55គីឡូនេះទេ តើពិតជាមានអ្នកពាក់ស្បែកជើងនេះមិនប្រយ័ត្នជាន់ឬក៏មានគេយកស្បែកជើងដាក់បំណងបង្វែររកការចាប់អារម្មណ៍បង្កើតជាការយល់ខុសបើគណៈវិនិច្ឆ័យមានការសង្ស័យដោយពួកយើងអាចប្រកាសថារបាយការណ៍ពួកគេគ្មានប្រសិទ្ធភាពទេការឆេវឆាវការគំគួនមិនពេញចិត្តរវាងចុងចោតនិងជនរងគ្រោះពេលឃើញជនរងគ្រោះនៅម្នាក់ឯងជក់ថ្នាំគ្មានកម្លាំងតបតកាមេរ៉ាខូចដូច្នេះនេះគឺជាឱកាសអាចយកជីវិតរបស់គេបានរបាយការណ៍មន្ទីរពេទ្យបញ្ជាក់ហើយថាជនរងគ្រោះស្លាប់ដោយគ្មានកម្លាំងតបតចុងចោតចង់យករបាយការណ៍ស្ដាងមួយច្បាប់ច្រានចោលឈ្មោះថាជាឃាតករទៅឲ្យនារីម្នាក់រាល់ចំណុចដែលលើកឡើងពីមុនទាំងអស់អាចដឹងភាគរយនៃការសម្លាប់ចាប់ពីគំនិតដល់សកម្មភាពដល់រៀបចំបំបត្តិដានចុងចោតមានគម្រោងសម្លាប់ជនរងគ្រោះ ដើមចោតចង្អុលថាខ្ញុំជាឃាតករសម្រាប់ជនរងគ្រោះគ្រាន់តែអាងលើសម្ដីមួយឃ្លាបើនាងមានរឿងអីខ្ញុំមិនលើកលែងឲ្យអញទេកម្មឯងចិត្តមកដល់ហើយខ្ញុំចង់សួរមន្ត្រីវិនិច្ឆ័យគ្រប់គ្នាអ្នកណាក៏ដោយពេលដែលខឹងនិយាយពាក្យផ្ដេសផ្ដាស់ខ្លះដើមចោតសម្អាងលើសកម្មភាពខ្ញុំឡើងលើដំបូលតាមចណ្ដាលក្រោយក៏ប្រកាសថាខ្ញុំគិតពីភ្នែកគេទៅសម្រាប់មនុស្សតែជាស្ដែងខ្ញុំបញ្ញាប់ខ្ញុំគ្រាន់តែចង់រកផ្លូវកាត់ទៅរកសោព្រោះខ្ញុំមិនទះសារបញ្ញាប់ទៅពេទ្យទៅមើលមិត្តស្រីខ្ញុំ
ឥឡូវ TK នៅជួយឆ្នាំម្នាក់ឯងនៅលើដំបូលគួរតែវង្វេងមកវត្តនឹងត្រូវយកទូរស័ព្ទគេឲ្យបានឡើងចំណាយក្រោយសុវត្ថិភាពជាង បាទថ្ងៃនោះសម្រាប់គេមែនសុំសួរថាពេលដែលខ្ញុំបើកឡានចេញទៅហេតុអីមិនយកអាវុធធ្វើសកម្មភាពទៅជាមួយដែរអញ្ចឹងប៉ូលីសនឹងរកមិនឃើញភស្តុតាងរហូតដើមចោតសង្កត់ធ្ងន់ថាខ្ញុំរៀបគម្រោងសម្រាប់ជនរងគ្រោះបើជាការពិតនោះកាមេរ៉ាសុវត្ថិភាពខូចឲ្យតែខ្ញុំមិនសារភាពថាឡើងលើដំបូលមិនឆ្លោះជាមួយជនរងគ្រោះអញ្ចឹងនឹងជាប់សង្ស័យពីបទមនុស្សឃាតទុកមុនទេជឿថាខ្ញុំក៏គ្មានទោសដែរខ្ញុំជឿថាឃាតករប្រកាសជាបន្សល់ទុកស្លាកស្នាមដូច្នេះខ្ញុំជ្រើសយកការសារភាពសំទោសលោកចៅក្រម ចុងចោតបន្តទៀត សង្កេតការលើកឡើងរបស់ដើមចោតមានតែភស្តុតាងជំវិញមិនថាសាក្សីឬភស្តុតាងសុទ្ធតែមានកន្លែងសង្ស័យពេលដើមចោតកាន់សំណុំរឿងចោតប្រកាន់ថាខ្ញុំទៅម្នាក់គត់ដែលឡើងទៅលើដំបូលការចោតប្រកាន់សំខាន់បែបនេះក៏ខុសហើយខ្ញុំខ្លួនឯងរកបានសាក្សីបញ្ជាក់ឥឡូវខ្ញុំស្នើសុំលោកចៅក្រមលោកមន្ត្រីវិនិច្ឆ័យទាំងអស់កាត់ក្តីខ្ញុំគ្មានទោសសម្លាប់មនុស្សដោយចេតនាគណៈវិនិច្ឆ័យមានលទ្ធផលហើយមែនទេ លោកចៅក្រមពួកខ្ញុំប្រជុំមានលទ្ធផលហើយគណៈវិនិច្ឆ័យសម្រាប់ថាចុងចោតទោសមនុស្សឃាតដោយចេតនា實有過錯判中的罪名，行事也有不屈不說謊的見證。人類自私天性，慾望如無止境，作過的誰能盡山走撇清？揭破最暗埋藏污點，確信會有逆轉一天。有你長遠路並肩不會變，成敗親手改變，苦樂常現，共前行力牽。寒流或暖都不講再見。